ជាដំបូងលើកឡើងអំពីការគិតគូរសុខភាពជាសកលរបស់កុមារអាយុក្រោម5ឆ្នាំពាក់ព័ន្ធនឹងបញ្ហានេះអាយដាមទេសរដ្ឋមន្ត្រីអុករបុនបានមានប្រសាសន៍ថាបញ្ហាភាពស្គមស្គាំងរបស់កុមារក្រោមអាយុ5ឆ្នាំនៅតែជាបញ្ហាចម្បងរហូតដល់ខេត្តប្រមាណជា13នៅពេលបច្ចុប្បន្ននេះគឺមានអត្រានៅសល់ប្រមាណជា 30%នេះគឺជាការលើកឡើងដោយអាយដាមបណ្ឌិតសភាចៅអុករបុនទេសរដ្ឋមន្ត្រីប្រធានក្រុមប្រឹក្សាស្តារអភិវឌ្ឍវិស័យកសិកម្មនិងជលផលគណៈដែលអញ្ជើញជាអធិបតីក្នុងការបើកកិច្ចប្រជុំលើកទី13នៃក្រុមការងារបច្ចេកទេសចម្រុះលើវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភដែលប្រព្រឹត្តឡើងនៅទីស្តីការគណៈរដ្ឋមន្ត្រីកាលពីព្រឹកថ្ងៃទី23ខែមេសា2024ដែលមានការចូលរួមពីតំណាងអង្គការស្បៀងនិងកសិកម្ម FAO អង្គការ UNICEF អង្គការ GIZ និងតំណាងក្រសួងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតក្នុងបំណងត្រួតពិនិត្យតាមដាននិងវិដំឡៃនៅការអនុវត្តសកម្មភាពនានារបស់អគ្គលេខាធិការដ្ឋានក្រមប្រឹក្សាអភិវឌ្ឍវិស័យកសិកម្មនិងជលផលនិងក្រមការងារសម្របសម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភតាមបណ្ដាខេត្តនានាព្រមទាំងបណ្ដាអង្គការអន្តរជាតិនិងដៃគូអភិវឌ្ឍនានាក្នុងរយៈពេលកន្លងមកដោយអង្គប្រជុំបានចាប់អារម្មណ៍ខ្លាំងទៅលើភាពស្គាំងស្គមរបស់កុមារដែលនៅតែរក្សាអត្រាខ្ពស់នៅឡើយតែទោះបីជាយ៉ាងណាក៏ដោយតាមរបាយការណ៍របស់អង្គការ UNICEF កម្ពុជាគឺជាប្រទេសឈានមុខគេមួយក្នុងការប្រយុទ្ធប្រឆាំងទៅនឹងភាពស្គាំងស្គមរបស់កុមារអាយរ៉ាមន្តសភាជាអុករបុនបានបន្តថាបច្ចុប្បន្នយើងកំពុងរៀបចំយុទ្ធសាស្ត្រជាតិស្តីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភលើកទី3ឆ្នាំ2024-2028ហើយការរៀបចំយុទ្ធសាស្ត្រជាតិលើកទី3នេះក៏ដូចជាការរៀបចំយុទ្ធសាស្ត្រ2លើករួចមកហើយគឺយើងតម្រូវឲ្យមានការចូលរួមពីក្រសួងស្ថាប័នពាក់ព័ន្ធទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិអង្គការដៃគូអភិវឌ្ឍសង្គមស៊ីវិលវិស័យឯកជននិងយុវជនដើម្បីផ្តល់ជាធានាចូលធ្វើឲ្យយុទ្ធសាស្ត្រជាតិសន្តិសុខស្បៀងនិងអាហាររូបធម្ម5ឆ្នាំលើកទី3នេះមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងនៃបរិបទកម្ពុជាព្រមទាំងនិន្នាការពិភពលោកអាយរ៉ាមបានបន្តថារាជរដ្ឋាភិបាលកម្ពុជាក្នុងអាណត្តិទី7នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចធិបតីហ៊ុនម៉ាណែតកម្ពុជាបានកំពុងបន្តផលិតនៅផលិតផលកសិកម្មលើសពីតម្រូវការពិសេសគឺស្រូវហើយប្រតិកម្មកសិកម្មកំពុងតែអភិវឌ្ឍកាន់តែទំនើបការធ្វើពិពិធកម្មនិងអភិវឌ្ឍភាពធន់ដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុជាមួយគ្នានោះអាយដាមបណ្ឌិតសភាចារទេសរដ្ឋមន្ត្រីបានសំណូមពរដល់ក្រុមការងារបច្ចេកទេសចម្រុះទៅលើវិស័យសន្តិសុខស្បៀងនិងអាហាររូបត្ថម្ភបន្តកិច្ចខិតខំប្រឹងប្រែងបន្តទៀតដោយសហការឲ្យបានជិតស្និទ្ធជាមួយនឹងអគ្គលេខាធិការដ្ឋានក្រមប្រឹក្សាស្តារអភិវឌ្ឍវិស័យកសិកម្មនិងជលផលដើម្បីប្រយុទ្ធប្រឆាំងទៅនឹងបញ្ហាកង្វះអាហាររូបត្ថម្ភគ្រប់ទម្រង់ពិសេសគឺភាពស្គាំងស្គមរបស់កុមារអាយុក្រោម5ឆ្នាំ។